អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអោកនេះជាទីមេត្រីទីបំផុតគងសុជាតិប្រមសារភាពថាមានអ្នកទី3ចូលមកដណ្ដើមស្វាមីមិនមួយឃ្លាទៀតហើយដែលគងសុជាតិបានបង្ហាញ់នៅលើបណ្ដាញសង្គម Facebook ដោយឃ្លាប្រយោគយកមកបង្ខោះកាន់តែហាក់ចូលនៃជ្រៅដៀមដាមអ្វីមួយ សម្ណេនេះបង្កឲ្យគេកាន់តែកាត់យល់ច្រើនឡើងៗហើយប្រហែលជាអ្នកនាងអាចជួបបញ្ហានៅក្នុងរង្វង់គ្រួសារ លើកពីនេះពាក្យក្លាបផ្លែផ្លៃជាច្រើនដែលអ្នកនាងបានបង្ខំធ្វើឲ្យលេចចេញការសន្និដ្ឋានច្រើនសង្កេតឃើញថាតាំងពីអ្នកនាងគង្គសុជាតិចូលសម្រាធនៅក្នុងមន្ទីរពេទ្យព្រោះតែលេចឮថារងសម្ពាធផ្លូវចិត្តរហូតស្លេកស្លាំងអស់កម្លាំងសម្រាធពេទ្យក៏មានសិល្បៈកោសិល្បៈករណីមួយចំនួនផ្ញើសារជូនពរដល់គង្គសុជាតិឲ្យរឿងរាមឡើង ប្រការនេះទំនងកេតដឹងរឿងខ្លះថាគុំសុជាតិរងសំពេតវៃមកមើលលើខេបសិនពិធីករណីជើងចាស់រូបនេះលើកឡើងថាកោតជាមនុស្សស្រីកុំកិតចង់ដណ្ដើមរបស់អ្នកដតីឲ្យគុំនិយាយថាប្ដីគេជូនមករកមុនបើខ្លួនឯងមិនចង់ដែរគេក៏យកយើងមិនបានដែរត្រូវអត់ចុំវិញរឿងរាវកែវច័ន្ទនិមល បន្តបាត់វត្តមាននៅស្ថាប័នធំហើយបែកដៃគូនៅតែមានការជជែកសួរនាំចង់ដឹងថាចាញ់ពីដើមចំអវ័យបានជាឈានដល់ការបំបែកដៃគូគ្នាដែលមានកម្មវិធីកន្លងមកធ្លាប់ចាប់ដៃគូគ្នាហើយអ្នកនាងក៏បានបន្ថែមពាក្យពេចន៍ទៀតថា រិយណារស់នៅជាមួយការពុតផង់ទៅកំចូចិតចង់រស់នៅជាមួយនឹងអ្វីដែលជាភាពបោកប្រាស់និងក្លាំងពេងបើយើងក្រឡេកទៅមើលអ្នកនាងគង្គសិជិតវិញឃើញថាអ្នកនាងបន្តដឹកដៃស្វាមីដំណើរការកម្មវិធីតន្ត្រីផ្សាយផ្ទាល់នាចុងសប្តាហ៍ពួកគេរំលឹករូបថតកាន់ដៃគ្នាញញឹមដោយគូស្នេហ៍ក្រីដំបូងចានេះគឺជាပြាកពេជ្រថ្មីទៀតហើយ ដែលអ្នកនាងគង់សុជាតិបានបង្ហោះដែលថាដូចជាគាត់សារភាពឲ្យថាចំណងស្នេហារបស់គាត់មានអ្នកទី3មកជ្រៀតជ្រែកហើយនេះគឺពិតជាចាក់ដោតមែនទេចាតើប្រិយមិត្តយល់យ៉ាងណាដែរសូមចូលបាញ់ចាញ់មតិម្នាក់មួយចាហើយតេតួងនឹងពរមេនីដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នា សូមជួយ subscribe និងគ្រប់កណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា